ជំរាបសួរក៏ដូចជាសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការងារ midterm ចុងក្រោយគេគឺgroup mission ជាមួយនឹង add mission អញ្ចឹងចាប់ផ្ដើមទាំងអស់គ្នាដំបូងយើងធ្វើការចូលទៅកាន់ essay របស់យើងសិនអញ្ចឹងដំបូងខ្ញុំបង្កើត group mission អញ្ចឹងដើម្បីបង្កើត group mission យើងត្រូវប្រើ command sudo group add ហើយ group ឈ្មោះអញ្ចឹងខ្ញុំឲ្យឈ្មោះ2 group cell ហើយនឹង report ដើម្បីឆែកមើល group នឹងបានយើងត្រូវទៅមើលក្នុងនេះ cell report ថ្មីមិញអញ្ចឹងបន្តមកទៀតយើងអាចធ្វើការ delete group នោះបាន sudo បដិ command sudo group delete ហើយដាក់ group ថ្មីខ្ញុំចង់ group លុប cell ចោលអញ្ចឹងគ្នាចូលទៅមើលវាទៅបាត់ហើយបាត់ហើយសោះតែ report អញ្ចឹងតែខ្ញុំអត់លុបទេខ្ញុំមកដាក់វាមកវិញតមកទៀតដល់លក្ខខ្ញុំត្រូវបង្កើត file ចំនួន2ឲ្យម្នាក់មួយអញ្ចឹង monthly report objective មួយទៀត sale report.txt អញ្ចឹងវាមានក្នុងនឹងពីរហ្នឹង sale report ជាមួយនឹង monthly report ខ្ញុំត្រូវ change permission ឲ្យខ្ញុំចង់មើលអាពីរហ្នឹងវាមានអីខ្លះត L ដើម្បីបញ្ជាក់ថាឡងមួយម៉ាត់អញ្ចឹង monthly report ក្នុង permission របស់គ្រប់ខ្ញុំមាន read write ប៉ុន្តែខ្ញុំចង់ដូរ file permission ហ្នឹងអញ្ចឹងយើងប្រើ command mod ដាក់ mod ឲ្យវា750ខ្ញុំថាuser owner គាត់អាចមានសិទ្ធិទាំងអស់នេះគាត់មានសិទ្ធិread write និងអ្នកផ្សេងគាត់អត់ឲ្យគាត់សរសេរអញ្ចឹង file name មក file ឈ្មោះអីគេ monthly report txt មួយទៀត sale report txt ហើយមួយទៀតយើងចង់ change ownership របស់ក្រុមហ្នឹងទៅកាន់ user ណាគេ change ទៅកាន់ឯក្រុមណាអញ្ចឹងខ្ញុំចង់ change ទៅកាន់ group game group sale ចំពោះរបស់គាត់ group អញ្ចឹង sudo chown អញ្ចឹងណាគេ own អីគេអញ្ចឹងខ្ញុំឲ្យ sale អ្នក own ឲ្យគាត់ own sale របស់គាត់ sale report.txt ដូចគ្នាចំពោះនេះចំពោះខាង report គាត់ own ដូចគ្នាអស់សុំទោស
ហឹមអញ្ចឹងដូចខាងលក្ខខណ្ឌខ្ញុំមានuser ចំនួន2ហើយអញ្ចឹងខ្ញុំអាចឲ្យគឹម user គឹមសួរនិងគឹមសាក់នេះគាត់មាន permission ទៅកាន់នឹងមកបានអញ្ចឹងយើងប្រើ comment sudo usermod ហើយឲ្យ flag append to group ag មានថា append to group ចឹងទៅ group name របស់គាត់ឲ្យគាត់ទៅ share ចុះចំពោះ user គឹមសាក់ចុងមួយទៀតគឹមសួរឲ្យគាត់ទៅreport បាទចឹងអស់ហើយចំពោះការធ្វើuser permission ហ្នឹង